OK អ្នកទាំងអស់គ្នាជំរាបសួរអានេះ Infusion pump infusion pump ហ្នឹងបានន័យថាម៉ាស៊ីនកំណត់កំណក់សេរ៉ូមនៅក្នុង1ម៉ោងចាក់ប្រហែលមីលីលីត្រអញ្ចឹងណាហើយយើងនឹងធ្វើវីដេអូមួយនិយាយលម្អិតពីម៉ាស៊ីនហ្នឹងប៉ុន្តែសម្រាប់លោកគ្រូអ្នកគ្រូដែលកំពុងតែប្រើ infusion pump ហ្នឹងស្រាប់ថាបើសិនជាយើងកំណត់ឲ្យវាក្នុង1ម៉ោងចាក់500មីលីលីត្រឧទាហរណ៍អញ្ចឹងចុះតើ1ម៉ោងក្រោយមកវាពិតជាចាក់បាន500មីលីលីត្រដែរអត់ខ្ញុំជាមួយនឹងសេពេចហើយនឹងក្រុមការងារយើងចំណាយពេល3ថ្ងៃហើយសម្រាប់តេស្តម៉ាស៊ីនហ្នឹងចុងក្រោយទៅយើងនឹងមានលទ្ធផលថាបើសិនជាយើងកំណត់ប៉ុណ្ណឹង12ម៉ោងក្រោយមកវាចាក់បានប៉ុន្មានហើយកម្រិតល្អៀងរបស់វាបានប៉ុន្មានអីប៉ុន្មានជាពិសេសម៉ាស៊ីនឥឡូវវាមានម៉ាស៊ីនដែល lock ទ្រុសណាបានន័យថាតតែទ្រុសនឹងបោះវាហ្មងបោះម៉ាស៊ីនហ្នឹងហ្មងបានយើងប្រើបានដោយឡែកម៉ាស៊ីននេះបោះ B Braun បោះអាល្លឺម៉ង់ណាវាអត់ lock ទ្រុសទេវាប្រើមួយទ្រុស Nipro ក៏បានទ្រុសអីក៏បានដែរអញ្ចឹងយើងចង់ដឹងដែរថាបន្ទាប់ពីយើងប្រើជាមួយនឹងទ្រុស Nipro ដែលមិនមែនជាបោះវាហ្នឹងកម្រិតល្អៀងរបស់ម៉ាស៊ីនហ្នឹងបន្ទាប់ពី12ម៉ោងឬ6ម៉ោងវាប្រហែល មុនដំបូងដែលខ្ញុំតេស្តហ្នឹងគឺខ្ញុំ set volume ហើយនឹង time ហើយ speed វានឹងលោតមក auto មកខ្លួនឯងហើយពេលដែលបាន result ខ្ញុំនឹងយកសារ៉ាបូកពីហ្នឹងដើម្បីចង់ដឹងថាវាសុក្រិតឬក៏អត់រយៈពេល3ថ្ងៃដែលខ្ញុំតេស្តហ្នឹងគឺបាន Nepro មួយនេះលីខ្ញុំតេស្តតាំងពីកន្លះម៉ោង1ម៉ោង6ម៉ោងនិងពី10ម៉ោងនេះគឺជា result ដែលយើងបានតេស្ត3ថ្ងៃហ្នឹងហើយថ្ងៃនេះគឺខ្ញុំចាប់ផ្ដើមតេស្ត ANB ទៅបាន6ម៉ោងទេ។